រដ្ឋមន្ត្រីឯកច័ពភក្តីបានជួបសំដែងស្នាជាមួយនគ្គបញ្ជាការបញ្ជាការដ្ឋានសង្គ្រាមចាក់ពិសេសនៃកងតពភូមិបន្ថៃនាប្រកថ្ងៃទី18ខែតុលាឆ្នាំ2022នេះនៅបញ្ជាការដ្ឋានតបពិសេសឯកឧត្តមព្រះរាជឯកច័ពភក្តីនៃបញ្ជាការការរងកងតពជើងកុកនិងជាមេបញ្ជាការបញ្ជាការដ្ឋានតបពិសេសបានអនុញ្ញាតឲ្យគណៈប្រតិភូបញ្ជាការដ្ឋានសង្គ្រាមពិសេសនៃកងតពភូមិបន្ថៃ ដឹកនាំដោយលោកឧត្តមស្នេយឯកណដ្ឋវុធនាខ័ននាខនមេបញ្ជាការបញ្ជាការដ្ឋានសង្គ្រាមពិសេសចូលជួបសំដែងការគូសសម្គាល់និងពិភាក្សាកងារនៅក្នុងឱកាសនោះឯកឧត្តមឧត្តមស្នេយឯកចាប់ភក្តីបានបញ្ជាក់ថាបញ្ជាការដ្ឋានតពពិសេសបានចូលរួមយ៉ាងសកម្មនៅក្នុងការកាពៀអធិបតីភាពបរณភិបទឹកដីនិងការកាពៀព្រះមហាក្សត្ររដ្ឋធម្មនុញ្ញការកាពៀរាជរដ្ឋាភិបាលស្របច្បាប់ដែលកើតចេញពីសុឆន្ទៈ ໃນការបោះឆ្នោតរបស់ប្រជាជននិងការចូលរួមចំណែកយ៉ាងសកម្មនៅក្នុងភារកិច្ចកសាងអភិវឌ្ឍប្រទេសជាតិលើកគ្រប់វិស័យព្រមទាំងការបានសហការយ៉ាងជិតស្និទ្ធជាមួយសមាតិកាក្រុមលំដាប់ថ្នាក់នៅក្នុងការចូលរួមបង្រក្របនៅប័ណ្ណលម្ើសនីតិនិងសង្គ្រោះប្រជាប្រដ្ឋជួបគ្រោះមហន្តរាយផ្សេងៗដែលកើតឡើងដោយយះថាហេតុអាយកតម្បានបន្តថាបច្ចុប្បន្ននៅក្នុងអង្គភាពបានអនុវត្តនៅផ្នែកការប្រចាំឆ្នាំ គឺមានការបកវែកបណ្ដោះបណ្ដាលជំនាញសំខាន់សំខាន់មួយចំនួនដល់នាយតាហានពលតាហាននៅក្នុងអង្គភាពនិងពលតាហានបន្តវិញមកពីបណ្ដាអង្គភាពចំណោះកងយុទ្ធពលខេមរៈភូមិរួមមានជំនាញឆ័តយងជំនាញប្រឆាំងភេរវកម្មជំនាញមួយទឹកជំនាញចកកម្បងដោនិងជំនាញផ្សេងផ្សេងមួយចំនួនទៀត ហើយក្រៅពីនេះអង្គភាពក៏បាននឹងកំពុងដំណើររៀបចំកសាងសាលាវឹកវើជំនាញនិងមានសាលាជំនាញឆាត់យងនិងសាលាជំនាញតបពិសេសនៅក្នុងភូមិសាសខេត្តកំពង់ស្ពឺនិងសាលាវឹកវើជំនាញមួយទឹកនៅក្នុងភូមិសាសខេត្តព្រះសីហនុអាយដំចាប់ភក្តីក៏បានសម្ដងពោលទៅដល់អាយដំមេបញ្ជាការបញ្ជាការឋានសង្គ្រាមពិសេសនៃកងយុទ្ធពលខេត្តនៃកងតបភូមិបន្ថៃតែទីមួយគឺចៅដอยសាបញ្ជាការរឋានតបពិសេសកំពង់រៀបចំបង្កើតនឹងការវឹកវើ ជាអតិថិជនគឺកំពុងតារៀបចំនៅការបង្កើតសាលាវគ្គវិនតបពិសេសស្នើសុំឲ្យនាយកសាលានិងក្រុមការងារចំនួន5នាក់ទៅទស្សនកិច្ចសិក្សាដកស្រង់បទពិសោធន៍នៅសាលាវគ្គវិនសង្គ្រាមពិសេសរយៈពេល5ថ្ងៃទី2ផ្ដៅផ្ដៅឯកតាមកិច្ចប្រជុំកាលពីថ្ងៃទី28ខែកញ្ញាឆ្នាំ2022ពិភាក្សាអំពីការធ្វើលំហាត់ចស្ដៃពីការជួយសង្គ្រោះគ្រោះមហន្តរាយនិង កិច្ចប្រជុំលើកទី2នៅអំឡុងខែមករាឆ្នាំ2023ពិភាក្សាស្ដីពីផែនការឈ្មោះទៅអនុវត្តលំហាត់ជាក់ស្ដែងនៅអំឡុងខែឧសភាឆ្នាំ2023ជាភ្នាក់ងារថៃកំណត់ជូនភ្នាក់ងារកម្ពុជាឲ្យប្រើប្រាស់កម្លាំងចំនួន32នាក់ដោយភ្នាក់ងារកម្ពុជាស្នើសុំប្រើប្រាស់កម្លាំងចំនួន60នាក់តែទីបញ្ជាការ10នាក់កម្លាំងអនុវត្តលំហាត់ចំនួន50នាក់ ដោយទី3ស្នាសូមបញ្ជូនចកម្មមកសិក្សាការរីទៅបណ្ដោះបណ្ដាលប្រចាំឆ្នាំជារៀងរាល់ឆ្នាំលើចំនួនឆាត់យងចាឆាត់បញ្ជាចំនួន10នាក់និងចំនួនឆាត់មូលដ្ឋានចំនួន10នាក់ចំណាយទី4គឺស្នាសូមឆាត់បញ្ជាចំនួន10ចាឆាត់សម្រាប់វើនដោយទី6ស្នាសូមជំនាញ ISLV Instructor ចំនួន2នាក់សម្រាប់សំលៀកបំពាក់នឹង សំភារៈពាក់ព័ន្ធដើម្បីបង្ហាត់បង្រៀនដល់ក្រុមជំនាញរបស់បញ្ជាការដ្ឋានតបពិសេសនិងទី6អញ្ជើញប្រតិភូក្រុមឆាត់ចលូតឆាត់បញ្ជាាបញ្ជាការដ្ឋានសង្គ្រាមពិសេសនៃកងតបភូមិបន្ថៃមកលូតឆាត់មត្តភាពនៅខេត្តសៀមរាបនៃព្រះរាជាណាចក្រកម្ពុជាអំឡុងឆ្នាំ2023ក្រោយពីបានស្ដាប់មតិស្វាគមន៍នឹងទូសនាយយភិបជាភិបយន្តអង្គឯកសារកាងាររយៈពេល27ឆ្នាំ របស់បញ្ជាការដ្ឋានតបពិសេសរួចមកអយុធឧបឧត្តមសេនីយ៍ឯកណាន់ថាវុធណខានណខនបានបញ្ជាក់ថាក្នុងនាមតបពិសេសនឹងគ្រូសាពេរេក្រហមត្រូវតែចពង្រឹងកិច្ចសហប្រតិបត្តិការគ្នាឲ្យកាន់តែខ្លាំងក្លាថែមទៀតរវាងកងតបប្រទេសទាំងពីរគឺកម្ពុជាថៃនិងបង្កើតកិច្ចសហប្រតិបត្តិការល្អជាមួយនឹងកងតបពិសេសដោយជាគ្រូសាចពេរេក្រហមអាស៊ានដែលជាប្រទេសមានភូមិផោរបងជាមួយ ក្នុងន័យសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការរួមគ្នាសំនៅបង្កើនសមត្ថភាពនិងដកស្រង់នៅបទពិសោធន៍គ្នាទៅវិញទៅមកចេះចំពោះសំណុំពួរដែលអគ្គនាយកឧត្តមសេនីយ៍ឯកបញ្ជាការស្នាស្រមមកបញ្ជាការបញ្ជាការរដ្ឋាភិបាលសង្គ្រាមពិសេសចំនួន6ចំណុចនោះអគ្គនាយកនឹងធ្វើការសំណើស្នាស្រមទៅអគ្គនាយកមេបញ្ជាការកងតពជើងគោកភូមិមិនថៃចាប់បន្តទៀតដើម្បីស្នាស្រមទៅក្រសួងការពារជាតិពិចារណានិងសម្រាប់